Thìបាទប្រុកសរុនសូមគោរពជំរាបសួរនិងសូមស្វាគមន៍មកកាន់ថ្នាក់សិក្សាភាសាអង់គ្លេស SRP អូខេថ្ងៃនេះខ្ញុំនឹងលើកយករបៀបនៃការប្រើប្រាស់គុណនាម2បាទគឺមាន a few ហើយនិងពាក្យថា few បាទតើការប្រើប្រាស់ few ហើយនិង a few គេប្រើប្រាស់យ៉ាងដូចម្តេចតោះសិក្សាទាំងអស់គ្នាជាមួយនឹងខ្ញុំបាទអូខេដំបូងឡើយដើម្បីប្រើប្រាស់ a few យើងត្រូវមើលអំពីរបៀបនៃការប្រើប្រាស់វាជាមុនសិនបាទមិនថាជា a few មិនថាជា few នោះទេបាទគឺយើងប្រើប្រាស់វាបានជាមួយនឹង countable noun អូខេមានន័យថា a few ហើយនឹង few យើងប្រើវាជាមួយនឹង countable noun ប្រើជាមួយនឹងនាមដែលអាចរាប់បានមានន័យថាជានាមពហុវចនៈនាមដែលអាចធ្វើទៅជាពហុវចនៈបានបាទពាក្យ few ពាក្យថា few គឺមានន័យថា a small number of the noun អូខេ small number of the noun a few មានន័យថា a small number of the noun អូខេពាក្យថា a small number of the noun មានន័យថាជាចំនួនតិចតួចបាទជាចំនួនតិចតួចនៃនាមណាមួយនោះបាទជាចំនួនតិចតួចនៃនាមណាមួយនោះអូខេប៉ុន្តែគេបញ្ជាក់បន្ថែមទៀតថានាមតិចតួចនោះវាជា neutral field may be positive neutral field may be positive មានន័យថាវាជាលក្ខណៈកណ្ដាលតិចតួចប៉ុន្តែអាចទៅបានអូខេ neutral field may be positive មានន័យថាតិចតួចតែអាចប្រើប្រាស់បានអូខេអញ្ចឹងតើវាខុសគ្នាជាមួយនឹងពាក្យថា few យ៉ាងដូចម្ដេចអញ្ចឹងពាក្យ few អត្ថន័យរបស់វា only a small number of the noun បាទគេបញ្ជាក់ថាវាជាចំនួនដែលតិចតួចមួយនៃនាមណាមួយនោះបាទជាចំនួនតិចតួចឬក៏ចំនួនតូចតាចមួយនៃនាមទាំងអស់នោះពាក្យ few ហ្នឹងគឺយើងប្រើជាធម្មតា often has a negative field មានន័យថាពាក្យថា few ប្រែវិញថាតិចតួចដូចគ្នាចំនួននាមណាមួយដែលតិចតួចដូចគ្នាក៏ប៉ុន្តែនាមមួយនោះគឺអាចនឹងអត់បាទមានន័យថាអាចនឹងអត់មានអាចនឹងមានដែរតែមានមិនគ្រប់គ្រាន់អូខេមានន័យថាមានដែរប៉ុន្តែมันអាចធ្វើឲ្យទៅជាប្រយោជន៍អ្វីមួយបានមានន័យថាតិចតួចបំផុតតិចតួចដែលយើងមិនអាចប្រើប្រាស់ឲ្យកើតទៅជាអ្វីមួយបានអូខេអញ្ចឹងសូមបង្ហាញសារជាថ្មីម្ដងទៀតមិនថាពាក្យថា a few ឬក៏ពាក្យថា few ពាក្យទាំងពីរនេះគឺយើងប្រើបានជាមួយនឹង countable noun ទាំងពីរប៉ុន្តែគ្រាន់តែអត្ថន័យរបស់វាមានភាពខុសប្លែកពីគ្នាមានអត្ថន័យខុសប្លែកពីគ្នាត្រង់ថា a few មានន័យតិចមែនប៉ុន្តែតិចអាចប្រើប្រាស់បានរីឯពាក្យថា few តិចដែលយើងមិនអាចយកទៅប្រើប្រាស់កើតមានន័យថាតិចតួចពេកតិចតួចបំផុតអូខេតោះយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាជាមួយនឹងខ្ញុំបាទឧទាហរណ៍ទី1 Dara gave us a few ideas yeah one more time Dara gave us a few ideas មានន័យថា Dara បានផ្ដល់នៅគំនិតខ្លះបាទនៅគំនិតតិចតួចឲ្យមកយើងបាទតារាបានផ្ដល់នៅគំនិតមួយចំនួនឲ្យមកយើងឲ្យទៅបុគ្គលណាម្នាក់អញ្ចឹងគំនិតនេះយើងអាចប្រើប្រាស់បានពាក្យ a few នេះមានន័យថាគំនិតគ្រប់គ្រាន់វាកណ្ដាលវាអាចប្រើបានវាជាមធ្យមអាចប្រើប្រាស់បានអូខេអញ្ចឹងវាខុសពីពាក្យ few Dara gave a few ideas ត្រង់នេះគឺយើងត្រូវតែរក្សានាមមួយនេះគឺជា plural ដដែលបើទោះបីជានាមមួយនេះតិចតួចនៅពេលដែលមាន article នៅពេលដែលមានគុណនាម modify ទៅឲ្យនាមមួយនឹង few modify ទៅឲ្យនាម idea ហ្នឹងអញ្ចឹង idea ហ្នឹងគឺត្រូវតែរក្សានាមជា plural ដដែល
បើទោះបីជានាមនោះតិចតួចក៏ដោយអូខេវាខុសពី a few វាមាន article នៅពីមុខនេះយើងត្រូវចំណាំថា a few បើ a few យើងមាន article a នៅពីមុខពាក្យ few ហ្នឹង a few អញ្ចឹងវា modify ទៅឲ្យនាមនឹងដូចគ្នាប៉ុន្តែគ្រាន់តែថាពាក្យថា a few វាបង្ហាញនៅគំនិតមានន័យថាបានផ្ដល់នៅគំនិតមួយដែលសមរម្យអាចប្រើប្រាស់ជាប្រយោជន៍អ្វីបានមួយអ្វីអាចប្រើប្រាស់ជាប្រយោជន៍បានអូខេ a few Dara gave us a few ideas Dara gave us few ideas okay so we go to the last two we have a few friends at the city we have a few friends at the city យើងមានមិត្តភក្តិខ្លះៗនៅឯទីក្រុងមានន័យថាមានមិត្តភក្តិមួយចំនួនដែលយើងអាចពឹងអាស្រ័យគាត់បានមានន័យថាមានសមរម្យដែលយើងអាចទំនាក់ទំនងគ្នាបានអូខេរីឯទី2 we have few friends at the city មានន័យថាមានមិត្តដែរក៏ប៉ុន្តែលក្ខណៈមិត្តនោះវាមិនច្រើនទេហើយបើនិយាយពីទំនាក់ទំនងរវាងមិត្តភក្តិក៏មានមិនច្រើនដែរដែលយើងពិបាកក្នុងការប្រស្រ័យទាក់ទងគ្នាអូខេអញ្ចឹងអត្ថន័យពាក្យថា a few ហើយនឹងពាក្យថា few គឺខុសគ្នាយ៉ាងដូចនេះឯងអូខេខ្ញុំសូម detail សារជាថ្មីម្ដងទៀតពាក្យថា a few វាជាចំនួនមួយដែលតិចតួចដែលយើងអាចប្រើប្រាស់ជាប្រយោជន៍បានមានន័យថាយើងអាចប្រស្រ័យទាក់ទងគ្នាបានបាទឬសមរម្យអូខេដែលយើងមានន័យថាខ្លះអាចប្រើបានប៉ុន្តែវាខុសពីពាក្យថា few ន័យរបស់វាគឺតិចតួចវាអាចនឹងមិនមានស្មើនឹងថាអាចនឹងមិនមានអាចនឹងយើងប្រើប្រាស់មិនអាចកើតជាអ្វីមួយអូខេឧទាហរណ៍ដូចជានៅក្នុងលំហាត់មួយនេះបើនៅក្នុងឧទាហរណ៍មួយនេះពាក្យថា a few idea និង few idea បើយើងក៏លេចមើលមួយផ្លែតទៅវាគិតថាជា plural noun ដូចគ្នាវាច្រើនដូចគ្នាប៉ុន្តែនៅពេលដែលយើងប្រើគុណនាម modify ទៅឲ្យនាមនេះវាទៅជាខុសគ្នាវិញវាខុសគ្នាដោយកម្រិតនៃគុណនាម a few ហើយនឹងពាក្យថា few a few បាទa few idea មានគំនិតខ្លះគំនិតមួយចំនួននិង few idea មានគំនិតដែរប៉ុន្តែគំនិតនោះតិចតួចអូខេ a few friend បាទមានមិត្តភក្តិមួយចំនួនដែលអាចប្រស្រ័យទំនាក់ទំនងគ្នាបានពាក្យថា few friend បាទមានន័យថាមានដែរក៏ប៉ុន្តែកម្រិតនៃទំនាក់ទំនងមិត្តភក្តិនោះមានតិចតួចដែលយើងពិបាកក្នុងការប្រស្រ័យទាក់ទងគ្នាអូខេខ្ញុំសង្ឃឹមថាបងប្អូនអ្នកសិក្សាភាសាអង់គ្លេសអាចយល់អាចប្រើប្រាស់វាបានអរគុណសម្រាប់ការទស្សនាវីដេអូនិងសូមមេត្តាចុច like និង subscribe ដល់ខ្ញុំបាទជាការលើកទឹកចិត្តដើម្បីឲ្យខ្ញុំបានផលិតវីដេអូថ្មីៗបន្តទៀតសូមអរគុណ